មករឿងបណ្ដឹងនៅឯសាលាធរនេះវិញសាលាធរបន្តច្រានចោលសំណើសុំនៅក្រៅឃុំរបស់សកម្មជនគណបកប្រឆាំងទាំង11នាក់ដែលសង្គមស៊ីវិលចាត់ទុកថាជាអ្នកទោសនយោបាយជាថ្មីម្ដងទៀតដោយតម្កល់ការសម្រេចរបស់សាលាដំបូងរាជធានីភ្នំពេញទុកជាបានការដដែលហើយបន្តឃុំខ្លួនពួកគេតទៅទៀតប្រធានក្រុមប្រឹក្សាជំនុំជម្រះនៃសាលាធរលោកប្លង់សំណាងបានប្រើប្រាស់រយៈពេលត្រឹមតែ2នាទីប៉ុណ្ណោះសម្រាប់ការប្រកាសសាលដីកាដោយលោកបដិសេធទៅនឹងបណ្ដឹងសារទុករបស់ជនជាប់ចោទទាំង11រូបហើយបញ្ជាឲ្យបន្តឃុំខ្លួនពួកគាត់តទៅទៀតតុលាការក៏មិនអនុញ្ញាតឲ្យប្រពន្ធនិងកូនកូនរបស់អ្នកទាំងនោះចូលស្ដាប់នៅក្នុងសវនកម្មទេពួកគេបានត្រឹមតែស្រែកទ្រហោយំពីមុខរបងតុលាការតែប៉ុណ្ណោះមេធាវីការពារក្តីឲ្យជនជាប់ចោទទាំង11រូបគឺលោកជួងជីងីឲ្យអាស៊ីសេរីដឹងថាលោកនឹងទៅជួបកូនក្តីនៅឯពន្ធនាគារមុននឹងសម្រេចបណ្ដឹងសារទុកទៅតុលាការកំពូលបន្តទៅទៀតតឡាការរបបលោកហ៊ុនសែនកាត់ទោសសកម្មជនគណបក្សសង្គ្រោះជាតិ11នាក់នេះឲ្យជាប់ពន្ធនាគារពី7ទៅ20ឆ្នាំពីបទដឹកនាំចលនាកបកម្មនិងករណីអំពើហិង្សាក្បែរទីលានប្រជាធិបតេយ្យកាលពីខែកក្កដាឆ្នាំ2014បាទលោកអ្នកនាងជាទីមេត្រីតាក់ទងជាមួយនឹង YouTube ដែលមានការបង្ហោះអំពីការមានហូបសัตว์ព្រៃអីដែលខុសច្បាប់នោះគឺប្តីប្រពន្ធដែលរងការរិះគន់ពីសាធារណជនជំវិញការផលិតវីដេអូសម្រាប់សัตว์ព្រៃធ្វើម្ហូបនិងបង្ហោះតាមបណ្ដាញសង្គមដើម្បីរកប្រាក់ចំណូលពីការផ្សាយពាណិជ្ជកម្មនៅថ្ងៃទី10ខែឧសភានេះបានចូលមកសារភាពកំហុសនៅក្រសួងបរិស្ថាននិងប្រកាសសុំទោសជាសាធារណៈបន្ទាប់ពីក្រសួងបរិស្ថានបានប្រកាសស្វែងរកកាលពីថ្ងៃទី9ខែឧសភាម្សិលមិញនេះថ្លែងនៅក្នុងពិធីសន្និសីទសារព័ត៌មានដែលធ្វើឡើងនៅក្រសួងបរិស្ថាននៅថ្ងៃទី10ខែឧសភាលោកភួងរ៉ាទីដែលជាស្វាមីបានថ្លែងថាខ្លួនគ្មានបំណងធ្វើឲ្យខូចខាតដល់ធនធានធម្មជាតិនិងសត្វព្រៃនោះទេលោកបន្ថែមថាសត្វព្រៃដែលយកមកផលិតជាវីដេអូនោះគឺជាសត្វដែលងាប់ស្រាប់ដែលលោកបានទិញនៅតាមដងផ្លូវជាតិតែប៉ុណ្ណោះស្ត្រីជាភរិយាដែលសម្ដែងនៅក្នុងវីដេអូនៃការសម្លាប់នោះគឺលោកស្រីច័ន្ទពូលីនទទួលស្គាល់ថាកំហុសរបស់ពួកគេកើតឡើងដោយសារតែពួកគាត់នឹងមិនបានដឹងអំពីផលប៉ះពាល់នៃការសម្លាប់សត្វព្រៃនេះឯងមន្ត្រីបរិស្ថានឲ្យដឹងថាប្រភេទសត្វព្រៃដែលអ្នកទាំងពីរយកមកធ្វើជាម្ហូបអាហារនិងបង្ហោះតាមបណ្ដាញសង្គមនោះគឺស្ថិតនៅក្នុងប្រភេទសត្វមានចំនួនជាបង្គួរនៅកម្ពុជាមិនមែនជាប្រភេទសត្វជិតផុតពូជនោះទេមន្ត្រីរូបនេះបានឲ្យដឹងទៀតថាក្រសួងនឹងពិន័យអ្នកទាំងនោះតាមមាត្រា59នៃច្បាប់ស្តីពីតំបន់ការពារធម្មជាតិមាត្រា59នៃច្បាប់ស្តីពីតំបន់ការពារធម្មជាតិចែងថាជនល្មើសនឹងត្រូវទទួលរងការពិន័យជាប្រាក់ពី1លានរៀលដល់10លានរៀលឬជួសជុលស្ដារការខូចខាតនិងរឹបអូសវត្ថុតាងជាសម្បត្តិរដ្ឋចំពោះបទល្មើសនៅក្នុងតំបន់ការពារធម្មជាតិក្រៅពីនេះមន្ត្រីក្រសួងបរិស្ថានបានអះអាងថានឹងពិភាក្សាដើម្បីຈັດវិធានការចំពោះជនទាំងឡាយណាដែលបានដាក់លក់សត្វព្រៃកាលពីពេលថ្មីៗនេះសាធារណជនដែលប្រើប្រាស់បណ្ដាញសង្គមបានរិះគន់យ៉ាងខ្លាំងចំពោះវីដេអូជាច្រើនស្ដីពីស្ត្រីម្នាក់សម្លាប់សត្វព្រៃធ្វើជាមហូបដែលបានផ្សាយនៅលើទំព័រ YouTube ឈ្មោះថា Natural Life TV ដើម្បីទទួលបានប្រាក់ចំណូលបន្ថែមពីក្រុមហ៊ុន YouTube ភ្លាមៗក្រសួងបរិស្ថានបានចាត់វិធានការប្រកាសស្វែងរកស្ត្រីដែលបានបង្ហោះវីដេអូនៃការសម្លាប់សត្វព្រៃនោះបលូននាងជាទីមេត្រីងារមកខាងក្រសួងសុខាភិបាលឯនេះវិញនោះបានចេញសេចក្តីប្រកាសព័ត៌មាននៅថ្ងៃទី10ខែឧសភាឲ្យដឹងថាករណីពលរដ្ឋនិងមន្ត្រីមូលដ្ឋានសង្ស័យទៅលើការពុលទឹកនេះគឺក្រសួងសុខាភិបាលបានដាក់ការសង្ស័យថាជាជំងឺរាតត្បាតដែលបានកើតនៅឯស្រុកកៅសីមាខេត្តមណ្ឌលគិរីដែលប៉ះពាល់ដល់ប្រជាពលរដ្ឋរងគ្រោះចំនួន84នាក់មិនមែនជាការពុលទឹកនោះទេមែនតែនទៅរដ្ឋមន្ត្រីក្រសួងសុខាភិបាលលោកម៉មប៊ុនហេងបញ្ជាក់នៅក្នុងសេចក្តីប្រកាសព័ត៌មាននេះថាក្នុងចំណោមមនុស្ស84នាក់នោះមានតែ11នាក់ទេដែលមានរោគសញ្ញាជាករណីជំងឺផ្ដាសាយធំរីឯមនុស្សចំនួន73នាក់ផ្សេងទៀតមានអារម្មណ៍ភ័យខ្លាចនឹងព្រឹត្តិការណ៍ដែលកើតឡើងនៅឯខេត្តក្រចេះដែលមានស្ថានភាពបែបជាស្រើតនិងឈឺក្បាលរាកឈឺក្រពះនិងវិលមុខជាដើមនោះទោះជាយ៉ាងនេះក្តីមន្ត្រីមូលដ្ឋាននិងមន្ត្រីសង្គមស៊ីវិលលើកឡើងថាករណីនៅឯស្រុកកៅសីមាមណ្ឌលគិរីនេះនឹងគឺសង្ស័យពីករណីពុលទឹករីឯករណីនៅខេត្តក្រចេះដែលធ្វើឲ្យមនុស្ស13នាក់ស្លាប់នោះក្រសួងសុខាភិបាលអះអាងថាបណ្ដាលមកពីពុលស្រាសនិងទឹកប្រេកទេដែលមានសារធាតុគីមីលោកសំរងស៊ីប្រធានចលនាសង្គ្រោះជាតិនិងជាអតីតប្រធានគណៈបកសង្គ្រោះជាតិអបអរសាទរជ័យជំនះគណៈបកប្រឆាំងគឺគណៈបកប៉ាកតាន់Harapan Hope Coalition នៅក្នុងការបោះឆ្នោតនៅប្រទេសម៉ាឡេស៊ីកាលពីថ្ងៃទី9ខែឧសភាម្សិលមិញនេះ
លោកបន្តថាជ័យជំនះនៃគណៈបកប្រឆាំងនេះកំពុងនាំមកនូវការផ្លាស់ប្ដូរដែលប្រជាពលរដ្ឋម៉ាឡេស៊ីរងចាំអស់6ទសវត្សរ៍មកហើយលោកសំរងស៊ីបាននិយាយនៅក្នុងពេលចោះជួបអ្នកគាំទ្រនៅឯសហរដ្ឋអាមេរិកកាលពីថ្ងៃទី9ខែឧសភាម្សិលមិញនេះថាស្ថានភាពគណៈបកប្រឆាំងនៅម៉ាឡេស៊ីគឺស្រដៀងគ្នាទៅនឹងគណៈបកប្រឆាំងនៅកម្ពុជាដែរព្រោះមេបកប្រឆាំងជាប់នៅក្នុងគុកដូចគ្នាហើយកត្តានេះបាននាំឲ្យគណៈបកនេះឈ្នះឆ្នោតព្រោះមានការរួមសាមគ្គីគ្នារវាងគណៈបកក្រៅរដ្ឋាភិបាលឯទៀតកាលពីថ្ងៃទី8ខែឧសភាលោកសំរងស៊ីក៏បានសំណូមពរឲ្យប្រជាពលរដ្ឋខ្មែរងើបឡើងសាមគ្គីគ្នាដើម្បីយកជ័យជំនះលើគណៈបកកាន់អំណាចរបស់លោកហ៊ុនសែនសូមឲ្យបងប្អូនកុំអស់សង្ឃឹមយើងគណៈបកកាន់អំណាចទើបតែ39ឆ្នាំ39ឆ្នាំគេ60ឆ្នាំគេគាស់ផ្ដួលរំលំគណៈបកប្រជាបានដោយសារកម្លាំងប្រជាពលរដ្ឋរបស់គេមានការយល់ដឹងខ្ពស់ចេះរួបរួមគ្នាដោយគណៈបកសង្គ្រោះជាតិនៅប្រទេសកម្ពុជាអញ្ចឹងបាទប្រទេសម៉ាឡេស៊ីបានរៀបចំការបោះឆ្នោតជាលើកទី14របស់ខ្លួនកាលពីថ្ងៃទី9ខែឧសភាឆ្នាំ2018នៅក្នុងការបោះឆ្នោតនេះពលរដ្ឋប្រទេសម៉ាឡេស៊ីបានបោះឆ្នោតទម្លាក់គណៈបកកណ្ដាលអំណាចគឺគណៈបកបារសាន National ដែលលោក Najib Razak ជាប្រធានដែលរងការចោទប្រកាន់នៃការប្រព្រឹត្តអំពើពុករលួយរាប់ពាន់លានដុល្លារក្រោយពីលោកបានដឹកនាំប្រទេសឬក៏ជានាយករដ្ឋមន្ត្រីទី6នៃប្រទេសម៉ាឡេស៊ីចាប់តាំងតែពីថ្ងៃទី3ខែមេសាឆ្នាំ2009មកអតីតអ្នកធ្វើការឃ្លាំមើលការបោះឆ្នោតលោកហេសំទោសលោកយាសុធារាមានប្រសាសន៍ថាគណៈបកបារសាន National កាន់អំណាចជាង60ឆ្នាំនៅប្រទេសម៉ាឡេស៊ីត្រូវអស់លក្ខធ្លាក់ឆ្នោតក៏ដោយសារតែប្រជាពលរដ្ឋយល់ដឹងច្រើនអំពីកំហុសនិងទង្វើអាក្រក់របស់មេដឹកនាំនៃគណៈបកកាន់អំណាចនេះឯងលោកបន្តថាលទ្ធផលបោះឆ្នោតនេះបើធៀបទៅនឹងការបោះឆ្នោតនៅកម្ពុជានាខែកក្កដាខាងមុខប្រសិនបើគណៈបកប្រឆាំងមិនទាន់ត្រូវបានគណៈបកកាន់អំណាចរំលាយទេគឺគណៈបកប្រឆាំងនឹងអាចទទួលបានលទ្ធផលប្រហាក់ប្រហែលនឹងការបោះឆ្នោតនៅប្រទេសម៉ាឡេស៊ីនេះដែរតាមពីបាយប្រហាក់ប្រហែលនេះដោយសារយោងទៅលើលទ្ធផលនៃការបោះឆ្នោតឆ្នាំ2013ហើយនឹងយោងទៅលើលទ្ធផលនៃការបោះឆ្នោតឃុំសង្កាត់ឆ្នាំ2017បើសិនជាករណីដែរគណៈបកប្រឆាំងមិនទាន់ត្រូវបានរំលាយទេលទ្ធផលมันខុសគ្នាឆ្ងាយប្រហែលទេបាទប្រទេសម៉ាឡេស៊ីជាប្រទេសទី4ហើយដែលគណៈបកប្រឆាំងឈ្នះគណៈបកកណ្ដាលអំណាចលើការបោះឆ្នោតតាមបែបប្រជាធិបតេយ្យក្រៅពីប្រទេសម៉ាឡេស៊ីដែលមានគណៈបកប្រឆាំងឈ្នះឆ្នោតនៅអាស៊ីអាគ្នេយ៍ឬក៏អាស៊ាននេះគឺរួមមានប្រទេសភូមាឥណ្ឌូនេស៊ីនិងប្រទេសហ្វីលីពីនបាទជំវិញសាររបស់លោកនាយរដ្ឋមន្ត្រីហ៊ុនសែនអានេះទៅវិញលោកហ៊ុនសែនចាត់ទុកថាការអំពាវនាវឲ្យបរទេសឈប់ទិញទំនិញឬក៏ឈប់ផ្ដល់ជំនួយមកដល់ប្រទេសកម្ពុជានោះថាគឺជាការបោកឆ្នាំងបាយប្រជាពលរដ្ឋនិងជាទង្វើគ្មានគុណធម៌មេដឹកនាំរបបក្រុងភ្នំពេញថ្លែងបែបនេះនៅក្នុងឱកាសជួបកម្មករនៅតំបន់សេដ្ឋកិច្ចពិសេសនៅក្នុងក្រុងបាវិតខេត្តស្វាយរៀងនៅថ្ងៃប្រហ័សទី10ខែឧសភានេះនៅក្នុងឱកាសជួបកម្មករម្ដងលោកហ៊ុនសែនមិនភ្លេចទេនៅក្នុងការលើកដំកើងស្នាដៃកសាងនៅក្នុងរបបលោកមានដូចជាផ្លូវថ្នល់និងរោងចក្រជាដើមក៏ប៉ុន្តែលោកក៏មិនភ្លេចដែរការវាយប្រហារទៅលើគណៈបកប្រឆាំងបើទោះបីជាលោកបានរំលាយចោលមិនឲ្យចូលរួមការបោះឆ្នោតជាតិនេះពេលខាងមុខនេះយ៉ាងណាក្ដីលោកឲ្យដឹងទៀតថានៅឆ្នាំ2018នេះរោងចក្របានកើនឡើងប្រមាណ50រោងចក្រនិងផ្ដល់ការងារបន្ថែមដល់កម្មករប្រមាណ 30,000 កន្លែងបើប្រៀបធៀបទៅនឹងឆ្នាំ2017ហើយថាសមិទ្ធផលទាំងអស់នេះគឺមិនមែនបានមកដោយសារបកប្រឆាំងនោះឡើយគេប្រកាសថាគេបានទទួលជោគជ័យប្រសិនមកប្រទេសក្រៅឈប់ទិញទំនិញពីកម្ពុជាតើនេះជាអ្វីវាមិនមែនស្លាប់ហ៊ុនសែនទេតែវាស្លាប់កម្មករនៅពេលដែលរោគចាក់ត្រូវបិទអំពើក្បត់ជាតិបែបនេះអាចតែគេធ្វើទៅរួចអញ្ចឹងទេសូមគិតឲ្យហើយទៅតើគេមានលទ្ធភាពនិងមានគុណធម៌ធ្វើជាមេដឹកនាំរបស់កម្ពុជាបានទេបាទប្រតិកម្មរបស់លោកហ៊ុនសែនម្ដងហើយម្ដងទៀតជំវិញរឿងសុំឲ្យអន្តរជាតិផ្ដាច់ជំនួយនិងទិញមិនកុំទិញទំនិញពីកម្ពុជានេះគឺនៅក្រោយពេលតំណាងរាស្ត្រអាមេរិកប្រកាសថានឹងបន្តស្វែងរកការលុបចោលប្រព័ន្ធអនុគ្រោះពន្ធដល់កម្ពុជាបើសិនជាលោកហ៊ុនសែននៅតែរឹងតឹង
មិនព្រមឲ្យគណៈបកសង្គ្រោះជាតិចូលរួមការបោះឆ្នោតនឹងប្រទេសកម្ពុជាមានស្ថានភាពនយោបាយល្អប្រសើរឡើងវិញដោយមានការគោរពសិទ្ធិមនុស្សនិងប្រជាធិបតេយ្យពិតប្រាកដនោះទេបាទជុំវិញលោកនាយរដ្ឋមន្ត្រីហ៊ុនសែននេះដដែលលោកត្រូវបានរងការចោទប្រកាន់ជាបន្តបន្ទាប់ថាបានដាក់កំហិតនិងដាក់សម្ពាធលើក្រុមហ៊ុនរោងចក្របង្គាប់ឲ្យកម្មករចេញមកទទួលស្វាគមន៍និងអង្គុយស្ដាប់លោកនាយនៅព្រឹកថ្ងៃទី10ខែឧសភានៅឯក្រុងបាវិតខេត្តស្វាយរៀងកម្មកររោងចក្រនៅក្រុងបាវិតឲ្យដឹងថាពួកគាត់ត្រូវបានលោកហ៊ុនសែនសូកលុយម្នាក់20,000រៀលជាថ្នូរទៅនឹងការរងចាំទទួលស្វាគមន៍និងអង្គុយស្ដាប់លោកហ៊ុនសែននិយាយជាច្រើនម៉ោងលើសពីនេះទៅទៀតក្រុមកម្មករទាំងអស់ត្រូវបានសហគ្រាសរោងចក្រប្រមានកាត់លុយ20ដុល្លារនិងឈានដល់ការបណ្ដេញឈប់ពីការងារទៀតផងបើសិនជាពួកគេមិនព្រមចូលរួមទៅស្វាគមន៍លោកហ៊ុនសែននោះទេបន្ទាប់ពីអង្គុយស្ដាប់លោកហ៊ុនសែនហើយនោះកម្មករទាំងអស់ត្រូវឈរតម្រង់ជួររាប់ម៉ោងដើម្បីរងចាំយកសម្បត្តិលុយ20,000ពីមន្ត្រីរបស់លោកហ៊ុនសែនហើយកម្មករត្រូវយកសម្បត្តិនោះទៅឲ្យរោងចក្រនៅផ្នែករដ្ឋបាលរបស់រោងចក្រដើម្បីបញ្ជាក់ថាខ្លួនពិតជាបានចូលរួមទទួលលោកហ៊ុនសែនមែនបើកម្មករណាមិនមានសម្បត្តិនេះទេខាងរដ្ឋបាលរោងចក្រមិនជឿថាកម្មករចូលរួមទទួលលោកហ៊ុនសែនហើយនឹងកាត់លុយ20ដុល្លារឬអាចឈានដល់ការបណ្ដេញចេញពីការងារទៀតផងការចោទប្រកាន់របស់កម្មករនេះបន្ទាប់ពីលោកហ៊ុនសែនបានចំណាយពេល2ថ្ងៃចុះជួបកម្មកររោងចក្រនៅឯក្រុងបាវិតខេត្តស្វាយរៀងនៅក្នុងពិធីជួបសំណេះសំណាលនេះលោកហ៊ុនសែនថ្លែងសន្ទរកថាដដែលមិនខុសពីពេលកន្លងមកឡើយក្រុមកម្មករអះអាងថាការបង្ខិតបង្ខំនេះគឺលោកហ៊ុនសែនមានចេតនាចង់ឲ្យកម្មករចូលរួមឲ្យបានច្រើនដើម្បីឆ្លៀតឱកាសថតដាក់ប្រព័ន្ធឃោសនារបស់លោកដើម្បីបង្ហាញថាមានកម្មករជាច្រើនបានគោរពនិងស្រឡាញ់រូបលោកមន្ត្រីសិទ្ធិមនុស្សចាត់ទុកថាការបង្ខិតបង្ខំបែបនេះគឺជាការរំលោភសិទ្ធិបុគ្គលបាទលោកនាងកញ្ញាជាទីមេត្រីតកតងនឹងបញ្ហានេះដែរយើងភ្ជាប់ខ្សែទូរស័ព្ទជាមួយនឹងប្រធានសហព័ន្ធសហជីពប្រជាធិបតេយ្យកម្ពុជាកាត់ដេគឺលោកអាត់ធុនដើម្បីបញ្ជាក់បន្ថែមបាទជំរាបសួរលោកអាត់ធុនបាទជំរាបសួរបាទបាទលោកអាត់ធុនអរគុណណាស់លោកដែលបានឆ្លៀតពេលវេលាដ៏មមាញឹកឲ្យយើងខ្ញុំបានសម្ភាសតកតងជាមួយនឹងចំណុចនេះអឺមែនតើទៅគឺនៅក្នុងរយៈពេល2ថ្ងៃជាប់គ្នានៅឯក្រុងបាវិតលោកនាយរដ្ឋមន្ត្រីហ៊ុនសែនគឺបានទៅថ្លែងសារជាច្រើននៅចំពោះមុខកម្មករក៏ដូចជាគៀងកឲ្យកម្មករទៅបោះឆ្នោតឲ្យគណៈបកប្រជាជននិងលោកហ៊ុនសែនអីជាដើមឥឡូវខ្ញុំចង់ជម្រាបសួរលោកតកតងជាមួយនឹងការដែលព័ត៌មានឬប្រតិកម្មពីកម្មករថាបង្ខិតបង្ខំពួកគាត់នឹងឲ្យទៅស្ដាប់លោកហ៊ុនសែននិយាយរាប់ម៉ោងអ្នកខ្លះទៀតថាធុញណាស់ប៉ុន្តែគ្មានជំរឿសត្រូវតែបង្ខំចិត្តទៅអីតើតើទាំងអស់នេះមែនតើទៅវាប៉ះពាល់ដល់សិទ្ធិកម្មករដែរឬទេឬក៏គិតថាបើគេឲ្យឈប់មួយថ្ងៃហើយបើសិនជាអត់ទៅធម្មតាធ្វើការអញ្ចឹងយ៉ាងម៉េចដែរបាទបាទសូមអរគុណច្រើនចំពោះបញ្ហានេះខ្ញុំក៏អត់បានទទួលព័ត៌មានច្បាស់ថាកម្មកោយើងបានប្រតិកម្មយ៉ាងណាទេខ្ញុំក៏បានទៅលើព័ត៌មានតាមប្រព័ន្ធផ្សព្វផ្សាយដូចគ្នាតែជាទូទៅខ្ញុំក៏ចង់បញ្ជាក់ថាហើយទូទៅនៅពេលដែលអ្នកតំណាងរាជឬក៏ខាងតំណាងរដ្ឋាភិបាលចូលទៅក្រុមហ៊ុនសហគ្រាសគ្រឹះស្ថានហ្នឹងថាក្រុមហ៊ុនតែមានការរៀបចំសម្រាប់ការទទួលហ្នឹងវាជារឿងធម្មតាហើយហើយចំពោះវិធីសាស្ត្រក្នុងការរៀបចំដើម្បីមកជួបហើយនឹងវិធីការដាក់កម្មកម្មយ៉ាងម៉េចខ្ញុំអត់ដឹងព័ត៌មានច្បាស់ទេតែទូទៅគឺយើងគាត់ដឹងថាតែតែមានអ្នកធំឬក៏អ្នកខារដ្ឋាភិបាលទៅគឺតែមានការរៀបចំមកជួបចឹងហ៎បាទអរគុណលោកអាធុនឥឡូវងាកមករឿងតកតងជាមួយនឹងដំណោះស្រាយកម្មករវិញព្រោះថ្ងៃនេះក៏ដូចជាថ្ងៃមុនដែរលោកនាយរដ្ឋមន្ត្រីហ៊ុនសែនបានបញ្ជាក់ចំណុចជាច្រើននៅក្នុងនោះគឺមាន9ចំណុចនៅក្នុងការសន្យាជាមួយនឹងកម្មករដែលចំណុចមួយនោះគឺចំណុចទី9លោកលើកឡើងអំពីយន្តការនឹងការដោះស្រាយបញ្ហាដែលរោងចក្របិទត្រូវកែរត់ចោលមិនបើកប្រាក់ឲ្យកម្មករហើយលោកបានថ្លែងថាបញ្ហានេះគឺត្រូវដោះស្រាយឲ្យបានឆាប់រហ័សឲ្យដែលមានអន្តរាគមន៍ពីក្រសួងកាងារចូលរួមទៀតផងការសន្យានេះគឺឃើញធ្វើជាញឹកញាប់មកហើយហើយនៅក្នុងថ្ងៃនេះតែម្ដងគឺនៅក្នុង Facebook page បាទទំព័រ Facebook របស់លោកនាយរដ្ឋមន្ត្រីហ៊ុនសែនគឺមាន
អ្នកដែលជាជនរងគ្រោះនៅក្នុងការដែលតកែរត់ចោលហ្នឹង2រូបបាទយ៉ាងហោចណាស់ក៏2រូបដែរដែលតាមសរសេរសារដើម្បីអំពាវនាវសូមអន្តរាគមន៍នៅក្នុងនោះគឺមានអ្នកដែលសរសេរសារម្នាក់ខ្ញុំសូមមិនបញ្ចេញឈ្មោះគាត់ទេដើម្បីរក្សាសុវត្ថិភាពព្រោះគាត់ថាមិនចាំមិនចង់ឲ្យរឿងនេះបែកទៅខាងក្រៅទេចង់ឲ្យអនុវត្តតាមនីតិវិធីគាត់ថាកម្មកប500នាក់ឯណោះនៅឯរោងចក្រដាយយ៉ាងបាទគឺបិទច្រើនខែហើយក៏ប៉ុន្តែគ្មានដំណោះស្រាយតតែសោះហើយលោកពឹងឲ្យខាងលោកនាយករដ្ឋមន្ត្រីហ៊ុនសែនហ្នឹងតាមរយៈ Facebook ហ្នឹងជួយដោះស្រាយហើយនៅក្នុងនោះក៏មានស្ត្រីម្នាក់ទៀតក៏ថាមិនមែនតែនៅដាយយ៉ាងទេ500នាក់ហ្នឹងដែលបិទទ្វារនៅឯក្បាលកោះឯណោះបាទគឺនៅច្បារអំពៅគឺភូមិជ្រោយអំពៅ2សង្កាត់ច្បារអំពៅហ្នឹងគឺមាន3រោងចក្រឲ្យបិទអស់រយៈពេល1ឆ្នាំជាងទៅហើយបាទហើយទៅគាត់ថាមិនទាន់មានដំណោះស្រាយមិនដឹងថាសម្ដេចនឹងលោកជំទាវលោកបានជ្រាបហើយឬនៅទេខ្ញុំឆ្ងល់ខ្លាំងណាស់នេះគឺគាត់និយាយអញ្ចឹងហើយគាត់ថាពួកខ្ញុំជាកម្មករមិនហ៊ានធ្វើផ្ដេសផ្ដាស់ទេដោយសាររងចាំច្បាប់ដោះស្រាយឥឡូវមិនដឹងថាច្បាប់នឹងនៅឯណាពួកខ្ញុំចាំទាំងអស់សង្ឃឹមលោកអាត់ធនតាក់ទងជាមួយនឹងកម្មកររោងចក្រដែលរោងចក្របិទទ្វារនឹងបើតាមដឹងនៅក្នុងការគ្រប់គ្រងរបស់សហជីពរបស់លោកនឹងមានរោងចក្រ5 6ហើយរួមទាំង First Gavan ទាំងដាយយ៉ាងទាំងក្បាលកោះអីហ្នឹងតើឥឡូវដំណោះស្រាយនឹងដល់ប៉ុណ្ណាហើយនៅពេលដែលលោកនាយករដ្ឋមន្ត្រីហ៊ុនសែនសន្យាបែបនេះហ្នឹងបាទជាការពិតដែរនៅម្ដុំគិនស្វាយមានរោងចក្រ3គឺរោងចក្រផានដារោងចក្រក្បាលកោះហើយនិងរោងចក្រ Power មានកម្មករប្រហែលជាគ្រប់ទាំងអស់ហ្នឹងវាជាងចូល900អ្នកជាងហើយរោងចក្រនេះគឺបាត់ទៅជាង1ឆ្នាំហើយដែលតកែមិនមានប្រាក់គ្រប់គ្រាន់បើហើយក៏ថារត់ចោលទៅមិនដឹងវត្តណាហើយមកដល់ពេលនេះគឺសំណុំរឿងគឺយើងបាទក៏តាមពេលវេលានឹងទៅតឡាកាហើយក៏យើងបានបញ្ជូនទៅក្រសួងហើយកម្មករក៏បានទៅជួបនៅខាងក្រសួងជាញឹកញាប់ដែរអញ្ចឹងព័ត៌មាននេះខ្ញុំគិតថាខែជាដល់ទៅក្រសួងការងារនិងខាងនយោបាយរដ្ឋក៏បានជាដឹងដែរហើយចំណាយរោងចក្រក្បាលកោះហើយសូមទៅរោងចក្រធ្វើការវ៉ាន់នៅរោងចក្រការវ៉ាន់គឺកម្មករក៏ជាង1000អ្នកដែរថាជាង1300អ្នកហ្នឹងគឺយើងដឹងហើយចាប់ពីចុងឆ្នាំ2017មកដល់ពេលបច្ចុប្បន្ននេះគឺវាក្រហមចិត្ត3 4 5ខែហើយគឺអត់ទាន់បើកប្រាក់ខែអត់ទាន់បោះស្រាយដែរហើយតាមព័ត៌មាននេះគឺយើងដឹងថាបានទៅដល់ក្រសួងការងារនិងទៅដល់ខាងប្រព័ន្ធរដ្ឋាភិបាលដែរហើយតាម2ខែមុនបោះឆ្នោតមុនចុងឆ្នាំថ្មីនេះគឺនៅរោងចក្រដាយយ៉ាងដែលតាមពិតទៅរោងចក្រនេះគឺតកែមិនដឹងទេប៉ុន្តែព្រៀងព្រៀងនោះគឺយើងដឹងថាក្រសួងសិប្បកម្មនិងក្រុមហ៊ុនតាមឃឿននោះគឺបានមានការយកក្រុមហ៊ុននោះវិញពីក្រុមហ៊ុនដាយយ៉ាងហើយធ្វើឲ្យក្រុមហ៊ុនដាយយ៉ាងហ្នឹងគឺមិនអាចដំណើរការទៅបានហើយគេត្រាប់តែចេញជាលិខិតមួយពីតុលាការមកថាក្រុមហ៊ុននោះស្ដាយធនតាមពិតក្រុមហ៊ុននឹងមានសាខាពីរក្រុមហ៊ុនទៀតនៅដំណើរការធម្មតាហើយក៏អាចដោះជ្រោមដោះស្រាយកម្មករក្នុងកម្រិតទឹកប្រាក់$20-$34តាមពិតកម្មករប្រហែលជា1,000,000 កន្លះជាងហើយរោងចក្រទាំងប្រមាណហ្នឹងភាគច្រើនហ្នឹងគឺពួកគេមិនមានធ្វើអីជាស្ដាប់ទេគឺវាតែងតែមានការស្នើដោះស្រាយតាមនីតិវិធីអស់ហើយហើយគេបានស្នើមកខាងក្រសួងការងារនិងខាងប្រមុខរដ្ឋាភិបាលជាពិសេសគឺសម្ដេចនាយករដ្ឋមន្ត្រីហ្នឹងគេបានស្នើដែរខ្ញុំបានហើយហើយដែលគេបានរៀបចំតាមទីនេះហ្នឹងប៉ុន្តែមកដល់ពេលនេះគឺអត់ទាន់មានបានលទ្ធផលអីទេហើយមុនចូលឆ្នាំខ្មែរគឺមានរោងចក្រ9ដែលក្រសួងការងារក៏ដូចជាលោកយុវរដ្ឋត្រីបានលើកឡើងថានឹងដោះស្រាយក្នុងប្រាក់ចែក4ទៀតនោះគឺមកដល់ពេលនេះគឺយើងដឹងថាបាន4ក្រុមហ៊ុនហើយក្នុងនោះបានក្រុមហ៊ុនដែលពាក់ព័ន្ធខ្ញុំដោះស្រាយមានតែក្រុមហ៊ុនរ៉េតអនដែរមួយទេតែពីក្រុមហ៊ុនផ្សេងៗទៀតគឺអត់ទាន់បានដោះស្រាយហើយក្រោយពីយើងចែកគ្នាជាមួយក្រសួងហើយនឹងខាងពាក់ព័ន្ធទៅខាងក្រសួងបានលើកឡើងថាប្រហែលជាក្រោយមុនបច្ចុប្បន្នសម្ដេចខាងមុខនេះចប់ហើយជានឹងអាចមានការជជែកគ្នាបន្ថែមទៀតដោយសារតែមុនចូលឆ្នាំហ្នឹងគឺបញ្ហាលុយនៃការផ្ទេររបស់រដ្ឋទៅនៅក្នុងនោះមានការធ្វើការច្រើនពេកអញ្ចឹងដោះស្រាយអត់ទាន់ចេញខ្ញុំក៏អត់ទាន់ដឹងថាដំណើរការទេវិធីនៃការដោះស្រាយយ៉ាងម៉េចប៉ុន្តែអាចទៅទៅនៅគឺក្រុមហ៊ុននិងកម្មករទាំងហ្នឹងគឺថាគាត់នៅរងចាំនឹងរອບខែរອບឆ្នាំទាំងអស់គ្នាគឺថាពិបាកបាទ
សំណួរចុងក្រោយរបស់ខ្ញុំលោកអាធុនគឺដំណោះស្រាយបន្តថារ៉ាំរ៉ៃរាប់ឆ្នាំក៏ប៉ុន្តែថ្មីថ្មីនេះក៏មានការដោះស្រាយបន្ទាន់លឿនដែរដែលដោយលោកជ្រាបស្រាប់ហើយថារដ្ឋាភិបាលបញ្ចេញកញ្ចប់ថវិកាបរិយាទានជាង4លានដុល្លារនោះដោះស្រាយបញ្ហាកម្មកបានភ្លាមភ្លាមចុះហេតុអីបានជាកម្មកនៅក្នុងរោងចក្រដែលមានកម្មករាប់ពាន់នាក់ហើយតកែបិទយូរឆ្នាំទៅហើយនេះនៅតែមិនទាន់មានដំណោះស្រាយតើអាហ្នឹងវាមានបញ្ហាអ្វីដែលលោកចូលរួមនៅក្នុងបញ្ហាដោះស្រាយហ្នឹងដែរបាទអឺខ្ញុំបានលើកឡើងពីដើមគឺថាមុនមកឆ្នោតនេះតែគំរូមុនចូលឆ្នាំនេះគឺមានតែ4ក្រុមហ៊ុនទេដែលបានដោះស្រាយហើយបានដោះស្រាយក្នុងចាក់មួយហើយតែក្រោយពេលដែលចូលឆ្នាំហើយហ្នឹងពេលដែលយើងតាមដោះស្រាយដូចជាគណៈកម្មការទៅជួបនៅខាងក្រសួងហ្នឹងក្រសួងក៏បានលើកឡើងថាគេនឹងពិនិត្យមើលការលទ្ធភាពអភិការនឹងទៅពិនិត្យមើលក្រុមហ៊ុនយ៉ាងម៉េចហើយបន្តមកប្រហែលជាគេនឹងអាចដោះស្រាយឬនឹងក្រោយបុណ្យចំណាយវិជ្ជាជននៅខាងមុខនេះចប់ហើយគេនឹងជជែកគ្នាលម្អិតប៉ុន្តែខ្ញុំក៏មិនដឹងថារយៈពេលនៃការជជែកយ៉ាងម៉េចហើយតើរោងចក្រទាំងអស់នោះបើជានៅក្បាលកោះនៅ Tower នោះជារោងចក្រដែលនៅក្នុង list ចំនួន9រោងចក្រនោះគឺយ៉ាងម៉េចហើយនៅផ្កាវ័នផ្កាវ័ននោះជាការវិធានការដោះស្រាយលុយតម្លៃទៀតយ៉ាងម៉េចយើងអត់ដឹងថាប៉ុន្តែទីទូទៅពីខាងក្រសួងបានអាងថាគេនឹងព្យាយាមធ្វើការដោះស្រាយហើយម្សិលមិញថ្ងៃនេះគឺខាងក្រុមហ៊ុនដូចជានៅស្វាខោះហើយក្រុមហ៊ុននៅកាវ៉ាន់ធ្វើកាវ៉ាន់ហ្នឹងថាគាត់មិនមានលទ្ធភាពទេគាត់អាចឲ្យកម្មករម្នាក់50ដុល្លារអញ្ចឹងជាដល់ឲ្យកម្មករគាត់ថាមិនអាចទេព្រោះលុយគាត់វាច្រើនហើយគាត់នឹងក្រុមហ៊ុនហ្នឹងបាត់ធាលុបអៅដល់រយៈពេលយូរហើយគាត់អើតែកាភិការនេះក៏ប្រជាជនចឹងគាត់មិនអាចទទួលយកលុយប៉ុណ្ណឹងបានទេអញ្ចឹងដំណើរការលម្អិតនៃការដោះស្រាយហ្នឹងវានៅតទៅមុខទៀតតែអ្វីដែលខ្ញុំចង់បានគឺយើងអត់ចង់មានការប្រយុទ្ធទេហើយគិតថាក្រុមហ៊ុនសាគិគ្រឹះថាសុទ្ធតែមានការចុះបញ្ជីនិងមានថវិកាច្បាស់លាស់អញ្ចឹងរដ្ឋាភិបាលគួរតែចាប់វិធានការឲ្យក្រុមហ៊ុនហ្នឹងគឺថាដោះស្រាយមកដោះស្រាយមិនបានរដ្ឋអាចដោះស្រាយចេញលុយបរិវេណហ្នឹងទទួលទូទាត់លុយយើងមកផងគាត់វិញគិតថាវាជារឿងមួយល្អហើយអ្វីដែលខ្ញុំគិតថាវិធានការរយៈពេលវែងគឺគួរតែដកអាប្រាក់អតីតភាពការងារកម្មករនៅតាមរោងចក្រហ្នឹងគឺទុកនៅក្នុងវត្តនាជាតិឬក៏ប្រៃផ្សេងៗដើម្បីជៀសវាងក្រុមហ៊ុនបាត់ធ្លាទៅមានការលំបាកដល់រដ្ឋក៏មានការលំបាកដល់កម្មករលំបាកដល់អ្នកគ្នាអញ្ចឹងគិតថាគួរតែមានវិធានការច្បាស់លាស់ហើយការដោះស្រាយរបស់មន្ត្រីហ្នឹងតើតែច្បាស់លាស់ទៅតែផ្ដល់កម្មកូនទៅតាមច្បាស់ប្រមាណត្រឹមត្រូវបាទអរគុណលោកអាធុនបាទសូមជម្រាបលាសិនបាទបាទអរគុណច្រើនសូមជម្រាបលាបលូននាងជាទីមេត្រីលោកនាងកំពុងទស្សនាទូរទស្សន៍អាស៊ីសេរីផ្សាយផ្ទាល់ចេញពីរដ្ឋធានី Washington បលូននាងជាទីមេត្រីលោកនាងទើបតែបានទស្សនាទូរទស្សន៍អាស៊ីសេរីផ្សាយចេញពីរដ្ឋធានី Washington សហរដ្ឋអាមេរិកខ្ញុំបាទមួងណារ៉េតព្រមទាំងក្រុមការងារទាំងអស់នៃទូរទស្សន៍និងវិទ្យុអេស៊ីសរ៉ៃសូមជូនពរលននាងនិងក្រុមគ្រួសារទាំងអស់ឲ្យជួបប្រកបតែនឹងសេចក្តីសុខគ្រប់ប្រការខ្ញុំបាទសូមអរគុណនិងសូមជម្រាបលា